នេះអត់ទុកពួកអុយទៀតទេអ្នកឯងសាងអាក្រក់បានអាក្រក់អ្នកឯងសាងល្អបានល្អនៅក្នុងយុគ9នេះបងប្អូនមហាជនទាំងឡាយបងប្អូនចង់ដឹងថានរណាជាអ្នកបញ្ចេញសលេងឲ្យខ្ញុំទេគឺបុគ្គលនេះ account Facebook យ៉ាដាដែលកាន់ page បាទលក់ផ្លែឈើឈ្មោះផ្សារធម្មជាតិកសិករខ្មែរអញ្ចឹងមហាជនមួយចំនួនគេអត់ពេញចិត្តអ្នកនេះតាំងតែពីប្រហែលដូចជាមួយឆ្នាំ2ឆ្នាំមុនមកដែលមហាជនខ្លះចោទប្រកាន់ថារស់ស៊ីពូកែបោកប្រាស់មហាជនឥឡូវនេះខ្ញុំបានទទួលព័ត៌មានពីសមត្ថកិច្ចមរុកនៅខាងបាត់ដំបងបានបោះមកឲ្យខ្ញុំទុរេន3លើកដែលអាឡែនយកពីសៀមប្រហែល 2000 គីឡូបោះទៅឲ្យអាជីវករនៅកំពង់ចាមនោះគឺទៅបោះទៅឲ្យម្នាក់យ៉ាដានេះឯងហើយយ៉ាដានេះតែងតែ live វីដេអូលក់ថាទុរេនខ្លួនជាទុរេនខ្មែរបោកប្រាស់មហាជនរាប់ឆ្នាំណាមិនត្រឹមតែប៉ុណ្ណោះយ៉ាដានេះគឺជាអ្នកបញ្ជាទិញពីអាឡែនហើយយ៉ាដានេះបានជំពាក់លុយអាឡែន4លានរៀលនៅពេលដែលអាឡែនទាគឺអត់សងលុយអាឡែនទេដល់កាលណាអត់សងខឹងគេចង់ធ្វើបាបទម្លាយសម្លេងនេះមកកាន់ខ្ញុំណាបងប្អូនគេឆាតមកខ្ញុំដំបងថាសួស្ដីបងខ្ញុំចង់ឲ្យបងផុសពីឈ្មោះដែលនៅតែនាំចូលទុរេនសៀមមកលក់នៅខ្មែរទាំងដែលខ្លួនឯងជាក្អែកពាក់ស្លាប់ហងខ្លួនឯងនឹងឯងគឺជាអ្នកបញ្ជាគឺជាអ្នកកំងទិញទុរេនពីសៀមតាមរយៈអាឡែនណាអ្នកឯងសាហាវម្លេះចិត្តអ្នកឯងសាងពីស្អីហ៎អ្នកឯងអត់ឃើញការឈឺចាប់របស់វីរៈកងទ័ពនឹងជនភៀសសឹកទេណៃអត់តន់ឈឺចាប់ជាមួយនឹងគេពងកពតបលាលុះទេខ្ញុំសួរហ៎ខួរក្បាលឯងខួរក្បាលស្អីហេតុអីបានជាឯងកើតមកមានសន្តានក្បត់ជាតិដូចនេះបងប្អូនណាខ្ញុំមានផុសតាងគ្រប់គ្រាន់ម្នាក់នេះហើយគឺជាអ្នកទទួលទិញបាទទុរេនទាំងអស់ហ្នឹងខឹងគេជាពាក់លុយគេអត់សងគេធ្វើបាបគេទម្លាយសម្លេងណាតែកុំភ្លេចណាមនុស្សខ្ញុំអ្នកឯងល្អខ្ញុំការពារតែបើអ្នកឯងអាក្រក់ខ្ញុំអត់ការពារជាមួយទេហើយខ្ញុំសូមទទូចទៅកាន់សមត្ថកិច្ចនៅខាងកំពង់ចាមមេត្តាចាត់វិធានការទៅកាន់យ៉ាដានេះជាបន្ទាន់ពីព្រោះបុគ្គលនេះហើយគឺជាអ្នកទទួលគឺជាអ្នករួមគំនិតសហការទទួលទុរេនពីចៅសៀមដែលអាចចាត់ថាជាពួកចូលរួមក្បត់ជាតិខ្មែរអ្នកឯងសាហាវណាស់អ្នកឯងមិនត្រឹមតែសាហាវសម្រាប់ជាតិខ្មែរទេប៉ុន្តែអាឡែនជាអ្នករស់ស៊ីជាមួយអ្នកឯងទិញចោះទិញឡើងកូនឯងសាហាវដែរសួរថាចិត្តអ្នកឯងសាងពីអីណាអញ្ចឹងបងប្អូនមហាជនស្គាល់មុខនេះហើយតែខ្ញុំជឿថាមហាជនច្រើនបានស្គាល់ពីព្រោះបុគ្គលនេះធ្លាប់មានរឿងអាសោចគេម្ដងហើយបាទប៉ុន្តែអ្នកឯងនៅតែបន្តធ្វើទង្វើអាក្រក់ទៀតតែអត់កែខ្លួនទេណាអញ្ចឹងសូមឲ្យច្បាប់ចាត់ការបុគ្គលនេះពីព្រោះអ្វីគឺបានដឹងអស់ហើយអ្នកដែលទិញគឺម្នាក់នេះឯងហើយទៅថតសម្ញែងទៅសម្ដែងនៃចំការទុរេនធ្វើដូចជាខ្លួនឯងហ្នឹងបេះទុរេនខ្មែរពិតប្រាកដតែធិតពិតគឺចេតនាយកទុរេនពីស្រុកសៀមយកមកលក់បោកប្រាស់ប្រជាជនឯងណាកាប់ប្រជាជនឯងហត់ឈាមប្រជាជនឯងដើម្បីតែផលប្រយោជន៍គ្រួសារឯងអ្នកគឺជាមនុស្សដែលអាត្មានិយមជាទីបំផុតបាទអរគុណ